มีตะเกาดวงตะเกาดวงนี่อายุ15ថ្ងៃนี่ឃើញហ្នឹងមានតែមួយហ្នឹងហ៎តែនៅក្រោមទៀតយើងដាក់មេវាទៅតិចដាក់មេវា2ហើយនៅឈ្មោលវា1ឥឡូវបានកូនប៉ណ្ណឹងអេងនិយាយញ៉ាំមែនញ៉ាំនេះវាញ៉កដៃនេះរੂចូលក្នុងនេះគេដែរអូនេះបងប្អូននេះនេះនេះតកោដួងអូបានចេញពីផលហើយនេះហើយនេះទៀតនេះវាទៅបកកើតទុយទុយទៅកាត់ថ្មីអូនេះកាយមកថ្មីទៀតអូបានធំធំហើយបងប្អូនឃើញទេអូនេះដឹងតែជោគជ័យហើយជោគជ័យនេះ2ទៀតចាំមកធុងនេះមិនតិចទេនេះអានេះគាត់ទៅកោដួងដែរតែមិននៅស្គៀមនេះសង្ស័យងាប់ហើយនេះបែកអាចអូខ្ញុំកាយទៅបែកអាចងាប់បាត់